បាបខ្លួនណា ប៉ុន្តែខ្ញុំញាស់ហើយញាស់ញាស់វិញញាស់ញាស់ញាស់ពងទឹមញាស់ ព្រោះកំតាណាលាចោលដាក់ទៅញាស់ ចឹង តែលាទៅហើយខខសោះណាខ្ញុំមកលេខ្ញុំឲ្យគ្រាប់ទៅតិចទៅ បាទគេអាមួយញាស់រាងវាចេញរាងច្រើនខ្ញុំលាមួយអាមួយទៀតនឹមញាស់មួយមួយនោះអត់តាន់លាមើលថ្ងៃងាយ យកអីប៉ុណ្្នឹងអី ហ្នឹងណាយកហុកប៉ុណ្ណឹង ប៉ុណ្ណឹងស្រួលហើយក៏ឲ្យដាក់ទឹក3ស៊ីផឹកបាទនេះមិនបាច់ទេមួយថ្ងៃអស់ថ្ងៃអស់ ចុះបើវាអត់ម៉េចហ្មង ខ្ញុំវាតាមពិតខ្ញុំដាក់ ខ្ញុំម៉ែណានេះអញមកប្រអញធ្វើឧទាហរណ៍ប្រហោងអញ្ចឹងហ្នឹងមកមិនគួយកដុំឲ្យរុកចូលវាយើងទាញវាចប់ការពិតអត់ហ្នឹងគាត់ទុំទុំអញ្ចឹង តែយើងអាហ្នឹងយើងយើងយើងចោះរនយើងយើងនិយាយយើងពីលើពេលយើងដោតអញ្ចឹង ដោតទេ យើងចេះយើងកាត់កតោបយើងដោតហ្នឹងមួយអញ្ចឹងយើងធ្វើមិនបែរជាប់ហ្នឹងមកកិល អូយកយកយកកតោបមួយទៀតយកកដែលហ៎ហេម៉េច គួយតាមធ្វើហ៎ ណូជន់ចោះចោះប្រហោងហើយអើយ ចោះរនអញ្ចឹងណា ហ្នឹងហើយ គួយមិនចោះញឹកពេកទេខ្ញុំចោះញឹកគុកកាត់ចោះអញ្ចឹងដាក់យងហ្នឹងណា ហ្នឹងហើយ ហើយយើងកាត់កតោបមួយទៀតមកប៉ុន្តែកាត់ក្រោយវាយកមួបណាខ្ញុំកាត់ស្ទើពេកអាហ្នឹងដល់ពេលនឿយយើងកាត់កតោបប៉ុណ្ណឹងណាហើយញាត់អីចឹងណា ញាត់ចូលនៅក្នុងប្រហោងហ៎ ញាត់ចូលដើម្បីធ្វើធ្វើកន្លះអា អូ ហ្នឹង អូអូអូយល់យល់បាទនេះនៅថងភ្លឹង អាហ្នឹងយើងយើងមួយយកបាទកតោបណាបឺតទឹកគេបានយូរ បាទខ្ញុំយកកតោបភួយ អា ភួយ អត់កតោបខ្លីពេកណាមកវិញទេណាវិញដល់បាតគេណា តើហើយ តែងាយអស់ដល់ពេលខ្ញុំប៉ណ្ណេះយើងដល់ក្រោមអត់អស់បើសួរមកវាមុនមុនវា ខ្ញុំមកគេធ្វើកដុំ អត់ទេ ចោះឲ្យអស់តែមិញនឹងថ្ងៃហ្នឹងម្លងអឺតាន់ម្លងហើយចាំមើលអឺថ្ងៃហ្នឹងម្លងហើយបាទតាន់ចាក់ទឹកចូលឲ្យវាញាស់ហើយ ពីដំបូងគេធំងាយលើកទឹកពេញទេ ដាក់ចោលហ្នឹង វេទនាចៃហើយហើយតែកមុនដាក់ទឹកស្រួលដាក់ទឹកច្រើនវាហូរខូចច្បុកអស់ ថងហើយដាក់ទឹកច្រើនហៀ យកទូទូចឹងហើយ ខ្ញុំព្រោះឲ្យមានដាក់អីដាក់នឹងដាក់អញ្ចឹងនឹងណា ខ្ញុំអត់មានធ្វើជើងហ៎ ធ្វើជើងស្រួលជាងដាក់ដាក់ពីរចុងដើមដាក់រៀងក្តារអីប៉ិនបាត់ដៃដាក់អញ្ចឹងមកចាប់វិសវាទៅធ្វើទៅជើងវាវាបកែប៉ុន្តែការពិតម៉ាច់ក្បែរចាក់ចូលទឹកចូលនឹងហៀព្រមហើយវាធ្ងន់ហ្នឹងវាធ្ងន់ខ្លាចយើងទៅវាទេ អត់ស្មើ ក៏បានឡើងឲ្យចេះទាំង3ធុងហ្នឹងចុយអាមើលហើយ ចាំនេះតាមពិតឡើងវាមកគិតទៅយើងទូទៅដល់មិនដាច់ទេពួកអាសាមើលសេវា ម៉េចជប់ចាំយកមកគេនោះនោះយកពួយគេទៅ ពួកគេចាំ ពួយគេចេះខ្វះអីឲ្យយើងថាយក ខុសគ្នា20ថ្ងៃ បើតែម្លាយកូនពីរដូចគ្នាព្រោះឯងគិតទៅដូចតែគ្នាទេ អានេះអានេះធ្ងន់ជាង ហ្នឹងហើយ ធំជាង បាទធំជាងធ្ងន់ជាងហើយយើងគិតរយៈពេលចិញ្ចឹមវាអានេះថាមួយខែនោះពីរខែចុះម្លាយក៏នោះកូនពីរទេស្រួលនោះ23 25ណា23អានេះឡងស្រួល គ្រូនេះអោយដល់ទៅដល់ដល់នេះតាមប្រខ្ញុំមិនតាមថាទិញចុះប្រាប់គាត់គាត់មិនតាមមានទេ តើដល់ពេលមានគេទេចាត់ដល់យើង ដល់ពេលមានមានច្រើនទេនេះខំមានគាត់អីយើងតាំងចិត្តចាំឲ្យអត់ធំវិញជិលចា3 4ធុងឲ្យតិចតិចឡើងឡើងខ្វះដាក់ពេញញ៉ាំពងជើងទៀតចង់ដាក់មកដាក់ ដូចថាគាត់រំហីអ្នកចាំច្រើនអញ្ចឹងមិនខ្វះតែចាប់ញឹកនឹងចាប់ញឹកចេះខ្វះអី តែតែមុនមករយៈមុនតាមពិតត្រូវចាំលក់ត្រូវដាក់ឡូបានតង់អត់ថាកាត់ក្រពងដែរក្រមាន អឺព្រោះមិនតាក់ទងគេយូរហើយយើងកាលបកហ្នឹង អត់ទេខ្ញុំខកតាក់ទង អញ្ចឹង ខ្ញុំភាសាខ្ញុំខ្ញុំនិយាយតែឆ្នាំតោគេមើលភាសាគេណា អង្កលគេមើលអត់ថាតាក់ទងអ្នកណាតាក់ទៅ តាក់ទៅ អឺ ហើយនឹកឃើញតែចង្កាំគេថតឲ្យមើលស្ដាងស្ដាងក្រោមខ្ញុំជិលអឺនឿយអាងប៉ុណ្ណានេះចាំបាន10 20ឡូហ្នឹងជិល អឺ ហើយរយៈពេល2ខែហ្នឹងជិល ខ្ញុំហុយគេនិយាយរឿងចង្អិតធំជាងគ្នាខ្ញុំជឿទេថាពួកអាហ្នឹងតែមួយទេណា អើយថតឲ្យមើលដែរ ខ្ញុំថាអញ្ចឹង ធំហ្នឹងគេប៉ុន្តែពេលចង្អិតគេថតឆ្ងាយយើងមើលឃើញអីហើយខុសគ្នាណាចង្អិតចង្អិតចេញតែពេលយប់ច្រើន ហ្នឹងហើយ ប៉ុន្តែនេះមកឃើញច្រើនណាតែចេញតែពេលចេញខ្លាំងមកទេអានេះញ៉ោះស្រស់ស្អាតតោះណាស់លួចពងទៅទីដៃទៀតអីមុំមក ពួកអីឆ្អាតចុយហ៎នោះមកមកផ្លែអាលិចបាទអាលិចយើងលួចពងគេដែរអញ្ចឹង លួចពងគេដែរ បាទអាមួយធំធំមែនទែន គេឲ្យពងគេគេឲ្យពងគេមកចោលប៉ុណ្ណេះហើយដល់ពេល អាធំហ្នឹងដូចចង់ធំយ៉ាងនេះហ្នឹងអាខ្លះប៉ុណ្ណានេះ ធំជាងធំជាង អឺ វាវិញធំ វិញតើអានោះយ៉ាងធំខ្មៅវិញ លេងទៅពេលហើយពងខាងគ្រូឯងស្ទើវិញអីស្ទើថែមទៅទៀតនេះបោមើលមើលពងគ្រាក៏អត់គាត់ឲ្យមើល ណាដឹងគឺមើលលាក់ផាគ្នា ទុំនេះទៅគ្នាចាក្រៅអុកបើទៅគ្នាយកទៅថែមមកដាក់គ្រប់ហ្មងណាឯងលួចពង ការពិតគ្រូពងច្រើនហ្នឹងគាត់គួរដល់បងលេខឧទាហរណ៍មកម្ចាស់ព្រោះឯងបងលេខ1ទាំងអស់ដូចគ្នា អាពូជណាផ្សេងដល់លេខ2ផ្សេងគ្នាអញ្ចឹងអាហ្នឹងដឹងអាយើង ស្រួលមើល អឺដល់ពេលគាត់ចាប់ដាក់លេខគ្នាស្រួល តាមគាត់ដឹងគាត់ អឺមិន បើយើង ហើយមិនដឹង ចាប់ទុកអស់ហើយណា ត្រូវហើយ ឯងទៅលួចអូខេនេះបើសិនបើប៉ុណ្ប៉ុណ្ណឹងសេរីគ្នាណាមកញោះសោនេះណា អាន បាទនេះមុនខោ ហើយឡើងខ្មៅក្រឹបស្អាតបំហឹងនេះ ចាស់ពេក ប៉ុន្តែបានច្បាស់មាននោះ ទោះពួកឯងយកទៅក្នុងនោះមិនក៏វល់មិនហ្នឹងវិញ អានេះដំណើរវាតិចតាមមើល ដឹងមិនវាដឹងកម្ដៅខាងហ្នឹងឬក៏មិនក៏យើងមិនដឹងណា បាទ ពួកក៏ចាំមុនមុន អាចចឹងដែរព្រោះអានេះថ្ងៃក្តៅឡើងចូលអត់ដល់ទេអានោះមួយថ្ងៃក្តៅខ្លាំងអាចចំហាយ យកមក រៀងទៀប យកយើងដឹងតែខាងហ្នឹងច្រើនយកទៅនៅនៅនៅបន្តិចពេញហ្នឹងទៀតណាយកទៅទៅ អេមរកឡើងជាក់ អូចឹងតែហ្នឹងក៏ចឹងដែរយកមិនក៏ដល់មកគោគ្នាហ្នឹងនេះវេទនាមកគាត់និយាយមកចិត្តទៀតខែចឹង ចិត្តអស់រៀបខ្ញុំចិត្តរៀបចិត្តយ៉ាងនេះណាឃើញគេរៀបក្រោយអត់មានតោះហងស្រួលណាឃើញគេរៀបដូចខ្ញុំថាចំណេញរៀបចំណេញចងខ្សែមួយដុំ10ឬក៏មិន10បើផាគេរៀប4 4 10គេដាក់មកច្បុកដែរមួយធុងណា ចងចងខ្សែ បាទចងខ្សែ ធុងប៉ុណ្ណា ធុងគេ3ម៉ែត្រ3ម៉ែត្រកន្លះ វាស្ទើរឡងហ្នឹងមិនមកអាងមួយតែដាក់អាងបុកបន្តិច200គីឡូ ហ្នឹងហើយអាងប៉ុណ្ណាណី តែមិនគុំអ្វីតែដែរហើយពុំពីរធ្វើមិនពោលខ្ញុំថោដើរធ្វើទៅធ្វើមកអត់តែលុយច្រើនដឹងហាត់មិនទៀតហ្នឹងលោពេកកើតឆ្នាំ បើអានេះអាជើងបងប៉ុន្មានម៉ែត្រខ្ញុំដឹងទេ ជើងបងនេះ8ម៉ែត្រនេះ4ម៉ែត្រ អូនោះ4ម៉ែត្រ4ម៉ែត្របើយល់ល្អទុកប្រឡោះកដាលមួយទុកប្រឡោះកដាលកន្លះម៉ែត្របានហើយសល់3ម៉ែត្រកន្លះអញ្ចឹងវានៅសល់170អីហ្នឹងហ្មង ម៉ែត្រចិត្ត ម៉ែត្រចិត្តសងខាង គុំយ៉ាងនេះ អើហើយយើងយើងអាចលូកសងខាងចង់ដល់អាហ្នឹងអាហ្នឹងបានណាយើងហេយើងដើរកដាលកើតយើងស្រួលយើងឡើងចុះហ្នឹងយ៉ាងអ្នកទេបងបងបាញ់ធ្វើអត់ណាតាមភាសាហើយ កាន់បើអ៊ីគាត់ថាអ៊ីមួយផ្ទះមិនផ្ទះគ្រូម៉ែគ្នាគ្រូណាគាត់ថាអត់ស្រួលដល់នេះ ហ្នឹងហើយគាត់ថាខ្ញុំទៅគាត់ថាយ៉ាងណាគាត់ថាអានេះស្រួល ចង់មិនចាប់មិនធ្វើមិនធ្វើ ធ្វើមិនធ្វើចន់មិនចន់ណាគេគាត់ថា smart board បើធ្វើគាត់ហាមអត់អុយណែធ្វើជើងទេគាត់ធ្វើក្រោយក៏កាត់ជើងទេដល់ពេលចាប់ឧទាហរណ៍អាងគាត់ធំហ្មងត្រូវកម្មចូលចាប់ចុះចូលចាប់ធ្លក់អស់មិនគាត់ធ្លក់អស់ អូអត់ធ្វើបាតក្រោម ហ្នឹងហើយអាបាតក្រោមមិនធ្វើចាក់សាបហើយដាក់ដល់ដីអាដាក់ដល់យ៉ាងហើយអាមុខអំណរពេលហ្នឹងស៊ីម៉ងបិទបិទបិទហើយឡើងចាប់មកភឹងដូចសាបហ្នឹងអញ្ចឹងហើយបើខាងវាមិនងាយខូចទេខូចតែបាតតែតែហៀទឹកហៀអីខូចបាតដែរ